ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសកលវិទ្យាល័យក្រុមនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណោះជើងថាស្រឡាញ់សិល្បៈតែប្តីឲ្យលោកត្រីងៀតអ្នកនាងខ្ញុំដាក់មួយបទនេះសងចិត្តខ្ញុំវិញឡើងផ្អើលអស់វែនៗបាត់ពិតជាពិរោះរំដំចិត្តមែន ដល់ថ្នាក់ធ្វើឲ្យគ្រប់គ្នាព្រិមិត្តនឹងមហាជនទូទៅពិតជាស្គាល់ច្បាស់ជាក់ជាមិនខានតារាកំ្លែងដែលល្បីឈ្មោះម្នាក់គឺអ្នកនាងស្រីសុកាន់ដាហៅខ្ញុំនឹងជាដៃគូកំ្លែងដ៏ស័ក្តិសមជាមួយនីពាក់មីហើយក្រោយមកអ្នកនាងខ្ញុំក៏បានលាឈប់ពីក្រុមកំ្លែងនេះតែម្ដង ដោយសារតែមានបញ្ហាផ្ទាល់ខ្លួនរឿងជាប់បំណុលគេរហូតដល់ទៅ 57,000 ដុល្លារឯណោះដែលជាចំនួនមួយច្រើនខ្លាំងណាស់ទោះជួបរឿងអ្វីក៏ដោយក៏អ្នកនាងខ្ញុំមិនបាក់ទឹកចិត្តឡើយដោយនៅតែបន្តឡាយលក់ផ្អកសាច់ជ្រូកផ្អកត្រីប្រាផ្អកពងត្រីកាប់និងត្រីប្រហើមដូចរាល់ដងឡើងវិញ រហូតទទួលបានការគ្រប់គ្រងនិងជួយទិញយ៉ាងច្រើនពីអតិថិជនរបស់ខ្លួនយ៉ាងច្រើនប្រងព្រឹត្តដល់ពេលនេះក្រោយមកស្ថានភាពជីវភាពរបស់អ្នកនាងខ្ញុំនឹងស្វាមីកាន់តែប្រសើរឡើងនិងនៅតែបន្តមុខរបរខាងលើរួមនឹងដើរកាត់សក់ជាមួយស្វាមីមិនដែលដាច់ឡើយហើយកន្លងទៅគ្រប់គ្នាមិនតែអ្នកទេធ្លាប់តែឃើញអ្នកនាងខ្ញុំ លេងកំ្លែងតែលើកនេះអ្នកនាងខ្ញុំដាក់មួយបតឡើងផ្អើលអស់វែនៗដោយស្ទើរមិនគួរឲ្យជឿថារូបគាត់ច្រៀងបានពីរោះរណ្ដំចិត្តបែបនេះស្ដាប់ឡើងក្រលួចនិងព្រឺសម្បល់បតនេះមានចំណងជើងថាសងចិត្តខ្ញុំវិញជាសំនៀងដើមរបស់អ្នកនាងមេងកែបពេជ្ឈិតាស្ដាប់ចប់សឹងមិនទាន់អ្នកគ្រប់គ្រងចូលខមមិនទាំងភ្យៈថា ពិតជាមានទឹកដំសម្លេងពីរោះគួរឲ្យសរសើរច្រៀងពីរោះណាស់បងលោកត្រីងៀតតែចិត្តស្រឡាញ់ខាងច្រៀងដូចខ្ញុំដែរស្រឡាញ់ចម្រៀងតែប្តីឲ្យដកប្រលិតបាទហើយអត្ថបទពលមានអ្នកខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា